ចូលយីរងជ័យណាកែវណានាងណាហើយចូលអមងបងតែកុំទូមនិញញា
ចេញមកហើយដល់នេះមកអ្នកមហាឡើងគាត់សុំចោលអូថ្លៃអើយអ្នកថ្លៃអើយប្រគំខ្ញុំអើយអ្នកថ្លៃក៏មានគុណណាស់អូថ្លៃអើយអ្នកថ្លៃអើយប្រគំខ្ញុំអើយអ្នកថ្លៃអើយមានគុណអើយធ្ងន់ក្រៃគុណក្រៃលើកលន់អើយប្រគំខ្ញុំអើយបាទត្រង់បើសុំអាចារ្យតូចរបស់ខ្ញុំអាក្រក់ផងមកវាតោះសាសនាទៅជើងមកជុំគ្នាអស់ហើយណាទៀតបាទមកហើយទៀតណាបាទមកជុំហើយបងគួយទៀតប្រាទៅណាតាលោកសុខកាយសុខាយចិត្តយ៉ាងណាណាទៀតបាទលោកថាខ្ញុំបាទណាតែពួកខ្ញុំញ៉ែប្របណាទៀតណាវាថាបងកាយនឹងប្រកបតាប្រខាងក្លាពូផងល្អដែរទៀតណាបាទលោកបានអីចាំមើលតាថាពួកគេណាបាទការពីវិលាគ្រាមមុនគុណខាងគុណកម្លាំងបានទំពល់ខ្ញុំបាទដែលជាមហាក្មេងទៅណាបាទចាំឆ្លងរងមុខជូនលោកមេបានថ្ងៃនេះបាទជំនួសឲ្យនឹងអ្នកផ្លូវចាមហាមានមហាទេពមហាត្រីមហាភក្តីទៅណាថ្ងៃនេះទៅណាទៅតាមការដែលខ្ញុំបាទនឹងសពថ្ងៃវិញវត្តមានការនឹងនៅក្មេងខ្ចីទេទៅណាបាទទៅតា37វស្សាទេនឹងនៅក្មេងខ្ចីហើយខ្ញុំបាទនឹងបានគូសរៀននៅខាងគ្រឹះទៀនខាងផ្លែគ្រឹះនឹងទៅតបាន7របស់ឆ្នាំទេហើយផ្លែទៅជាជំនាញផ្លែទៅជាអរគុណទៅតបាន15របស់ឆ្នាំទេទៅបានតិចជួនលំងនៅលោកបាអញ្ញាតឲ្យខ្ញុំបាទនឹងនិយាយជាការជំនួយលោកបាឬក៏យ៉ាងណាទៅណាហើយខ្ញុំបាទនឹងបាទទី5មានកូន3នាក់បាទអរគុណលោកគ្រូបាទលោកគ្រូបានជួយគាត់អំពីប្រវត្តិការបង្ការព្រះនិងលោកគ្រូបានបង្ការព្រះអរគុណព្រះអរគុណខ្លាំងហើយហើយបានចូលក្នុងតាអាចមានសមត្ថភាពនឹងទឹកក្នុងការនិយាយកាយនឹងលោកបាទទេបាទខ្ញុំបាទនឹងជាបាទអានព្រះនឹងមានការយកតបឲ្យទេណាបើតែដើម្បីកបតាមពេលនេះបងម៉ែយើងខ្ញុំនឹងដំណើរបានដាក់តាដល់លោកគ្រូតាជាអ្នកមហាដើម្បីនិយាយកាយនឹងលោកបាទបាទអរគុណណាស់លោកបាទនឹងជួយយ៉ាងណាសាកសមជួយខ្ញុំបាទកោតាំងពីព្រឹកដល់លើកតាំងពីយប់រៀបធំមិនចប់ចំនួនផលភាពបណ្ដាការមានចេញទុំនំផ្អែមផ្អែមសម្អាតគ្រប់សពបែបយ៉ាងហើយបន្តែបណ្ដោះសោតខ្ញុំបានអញ្ជើញបងអូនចូលរួមមានមន្ត្រីរាជការតារាកិត្តិយសអ្នកស្រុកអ្នកភូមិច្រើនភូមិផងរបស់ជាមួយនឹងមកចូលរួមបង្ហាញចំនួនផលភាពបណ្ដាការទៀត
អញ្ចឹងសូមអរលោកលោកបានលើកទឹកពលមើលតើចំនួនរបស់ភៀបណ្ដាការនឹងគ្រប់សំរងនឹងរៀបចំអំពីវិធីគោលស្រីរបស់លោកបានហើយទៅទៀតណាអរគុណណាស់លោកមហាបាទអ្នកវិបាកខ្ញុំបាទបានឃើញលោកមហាបាទនាំរបស់ភៀបណ្ដាការជិតទុំមកអានគឺត្រូវតាមព្រឹត្តិការណ៍យុទ្ធបានដកចាប់ដើម្បីឲ្យចំនួនរបស់ភៀបណ្ដាការស្មានទៅក្នុងការរួមទេរបស់លោកបាទអរលោកបាទមកបាទលោកបាទសប្បាយថាលោកបាទមកឃើញនេះពលលោកបាទណាលោកមើលគោលទុនវិធីដល់ក្រុមលោកគឺច្បាស់ចាស់ប៉ុន្តែលោកបាទចាស់ចាស់ហ្នឹងលោកមកថាតែផ្លែជួយលោកនេះការមកតាមលោកព្រោះរាជការទៀតមិនលើការចាំចាយមកទៀតចឹងលោកបាទមកការកើតគុណពិតទៅរបស់មើលដូច្នេះហើយក៏លោកមកមហាបាទលោកលោកតាបានដល់មហាមែនជឿជឿមករឹងអីលោកគាត់បានឈើជួយលោកបាទញ៉ាំបាទព្រោះតែបែរតែជួយលោកបាទដើម្បីលោកបាទទុកអរសារនោះផងទីណាតែលោកអាចធ្វើបានទេបាទបាទលោកមហាលោកបាទក៏ជឿថាជឿបាទហើយថាជំនួសគ្រប់ភារកិច្ចគឺតែច្រើនល្អហើយតែលោកបាទនឹងមានលុយចំណាស់មានពេញក៏ប្រកាន់ទៅតាមទៅព្រឹងហើយគោលជំនឿបានហើយតែគោលធំគោលកម្មនឹងជឿប្រតែថាជាបុរពេចណាមើលច្បាស់ទេទេណាប៉ុន្តែតាមតាមគម្រៀងកំឡប់សុទ្ធទេខាងលោកលោកកម្ដៅជើងការជឿនមានអ្នកភ្លេងប្រាក់របស់មកគូវាក៏ផ្លែឈើជូនលោកទៅបានប្រភេទនេះអញ្ចឹងខ្ញុំបាទសូមពឹងពោទៅកាន់អ្នកភ្លេងទេណាលោកដែលមានគេឈ្មោះបោះសម្លេងដើម្បីចោតចាយបានអញ្ជើញមកថ្ងៃនេះហើយទេណាចឹងលោកបានលោកចាំស្ដាប់ស្ដាប់ហើយនឹងគេមើលរបស់គ្នាអញ្ចឹងពួកប្អូនអ្នកដែលការផងណាអូនស្រីទាំងពីរអ្នកបានចុះទៅខាងក្រោមជាមួយនឹងអ្នកភ្លេងបាទថ្ងៃនេះអូនរងបានបាទហើយខ្ញុំនៅជួយជួយពីជួយបោះប្រឡាយហងទេណាហើយរួមផងអីផងទៅរួមបានសុភាទេបាទលោកគ្រូនេះសូមទៅបាក់រួមមកបាក់មកទេណាI'm not afraid of the dark.
ៅលឿនតែម្ដងព្រោះមកសូមតាជួយយកចំនួនទៅទុកដាក់ឲ្យបានត្រឹមត្រូវមកលេងមកលេងបងអូនអូនស្អីអូនពីនឹងមានរូបកាយក៏សំសួរហើយបើយើងពីរូបសម្បត្តិទៅយូរនោះក៏ស្មារតីសហអហេតុនេះអញ្ចឹងតើលោកមេបាថ្ងៃនេះជាថ្ងៃជាពលាល្អតើលោកមេបាយល់ព្រមលើកូនស្រីរបស់លោកមេបាឲ្យខាងខ្ញុំបានហើយឬណាលោកមេបាលោកមេបាសាប់ទៅណាថាប្រត់មេបាហ្នឹងបានគ្រប់ប្រែទៅណាបាទយើងនឹងកាយយល់ព្រមនឹងលោកបាទេបើលោកបាទចូលមកម្ដងទៅត្រង់មកហើយបានជាប្របាននិយាយថាតាមសំពូនកូនពីនេះក៏ក្រមវាជាដៃយុវជនដើម្បីដល់ប្រព័ន្ធមេត្រីយើងបើកាហើយដល់នេះលោកក៏មិនបាននិយាយថាលោកក៏បានមកធ្វើការការជាជំនុំអរបានបានចូលមកកាន់លោកទេដូចលោកបានជាប្របានមែនចឹងយកបានទៅមើលតែប្រែប្រែដែរយើងណាបាទយើងបានយល់ព្រមបានលើកូនស្រីបងបានរយជំនឿនេះគឺរាល់ប្រព័ន្ធនៃអានប្របាតតាមអ្វីដែលលោកបានយកថាការជាអ្នកប្របានមែនបាទលោកមហាលោកថាមកយល់ក៏អីទេប៉ុន្តែខ្ញុំបានក៏សូមអនុញ្ញាតជូនអរគុណទៅកាន់សាច់ញាតិផងកាតតរបស់ទីណាពីមុនថាក្នុងសម័យនេះគឺសម័យទំនើបក្នុងការយើងជាប់ពាក្យជាប់សម្ដីដាក់ថ្ងៃអាពាហ៍ពិពាហ៍ហើយកូនចំឡោះកូនប្រុសនោះទៅអេតហ្វ្រេនជាមួយនឹងអ្នកណាតាម Facebook ឆាតអីចឹងទៅឲ្យយូរយូរទៅក៏មិនដឹងចិត្តចង់សួរតទៅកាន់អាសម័យបង្កើតណាលោកអ្នកម្ដាយលោកពុកនៅក្នុងក្រុមតើលោកម្ដាយអនុញ្ញាតឲ្យខ្ញុំបាទមិនទៅសួរធម៌បានទេបើសួរទៅកាន់លោកពុកតើកូនស្រីរបស់លោកនោះតាំងពីថ្ងៃជាប់ពីទៅនៅជាមួយក្នុងក្រុមខ្ញុំបាទតើមានលើទំនេរស្អាតមានជាប់ទំនេរអីអត់ឬជាមួយនរណាទេក៏លើស្អាតទេណាអូអូស្អាតអាចទៅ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 អមនេះជាអរិយរណារីបាទហើយមុននេះអាចទៅណាគឺសុំស្រឡាញ់គឺមិនគឺតែសុខប្រាប់ដែរអញ្ចឹងចង់សួរទៅកាន់អ្នកម្ដាយបង្កើតតថាកូនស្រីរបស់លោកពិតជានៅប្រទេសថាមិនមានពាក្យអរិយរណារីបរោះណាមែនឬក៏លើកឲ្យទៅណាហើយគឺព្រោះថាលោកញ៉ាំម្ដាយទៅជាស្រ្តីស្រ្តីទៅទៅលេងផ្ទះមិត្តភក្តិហ្នឹងឯងមានកូនប្រុសទៅកូនស្រីយើងណាគេគិតថាជាប់ពាក្យមួយវាការពាក្យយើងសួរហើយទេណាប្រហែលថាថ្ងៃមុខថ្ងៃក្រោយប្រហែលដល់យើងសួរតាមមានអាចពាក្យអ្វីមិនដឹងបរងណាក៏មិនដែរមានទេលោកថាអ្នកអាយក៏ទេណាមានទេអត់ទេណាគេអាចនិយាយថាយើងហៅថាអត់ទេមានតែមួយហ្នឹងគេទៅចេញចូលចេញចូលមកណាស់ថាម៉េចបាទព្រមលើកមកឲ្យខាងខ្ញុំបាទទេសូមស្រីផងលោកយល់ព្រមទេណាបាទខាងកន្លងនេះតែទទួលខាងកន្លងស្រីនេះថាយល់ព្រមហើយកូនកន្លងនេះភ័យល្អភ័យល្អតែគេព្រមទៅយើងសូមលើកជំនុំទៅវិញទេបងណែណាបាទយើងថាលោកកន្លងយល់ព្រមហើយប៉ុន្តែនៅឡាយកូនក្រុមទេណាទៅប្រញាប់ប្រញាប់នៅឆ្លើយថាម៉េចចឹងចង់សួរទៅកាន់កូនក្រុមផ្ទាល់ដើម្បីបកការថាកូនមានតិចតិចអូននៅណាទេយើងមានសង្ស័យណាអត់ទេបងអត់មានទេបាទតើកូនពិតជាស្រឡាញ់កូនកំឡោះនៅបាទសុខសុហាមែនឬក៏មានអ្នកណា
ចាមកឆ្លាញ់មែនឬមានយកមកចាឆ្លាញ់ឆ្លាញ់ដែរគាត់ឡោះមានលំដាក់ទុកដាក់លើឆ្លាញ់ថាពីអាប្រយ័ត្នតម្រូវនឹងការឆ្លាញ់ទៅពីហើយដល់លោកថាមានតម្រូវខាងគួរខាងខ្ញុំបាទនេះឬក៏ពេលវិញផ្លូវយកក៏បាទដល់យកថាយើងនឹងបានដល់ការទៅវិញហើយខ្ញុំបាទនឹងទៅតាមអំពីផ្លាក់ខ្លះអំពីខាងគោត្រង់របស់លោកដែរបាទលោកដែរគឺគួរពីគោត្រង់របស់ដែរថាហើយបាននៅឡើយនៅបាននេះតែនេះត្រង់ដល់មកឡាក់ឡាអំពីកូនប្រុសរបស់លោកបាដែលតាមឯដែលលោកបានជួបពីជួបនៃជំនន់កូនប្រុសនៅបានមកតាក៏ត្រង់ដែរណានេះលោកបានដែលព្រះលោកបានជាក់ត្រង់ណាលោកដែរណាស្ដាប់ពីកូនប្រុសរបស់នៅបានលោកលោកជាដែរវាបាននឹងក្នុងលោកបានប្រុសប្រុសនោះត្រង់វិញណាបាទបាទឯនេះតែមករកអាននេះមិនថាពេញពេញនេះនេះខ្លាយខ្លួនណាណាមិនដែរបាទលោកថាជាលោកមួយដែរឯងអែតែនដូចជាខាងលោកចារណាថាជាគាត់រកអានពីតំណែងបាទដូចណាដែលលោកមួយបានលោកបានដាក់លើមកប្រាប់ទៅបាទខ្ញុំដល់បានណាលោកដែរណាព្រោះថាលោកគាត់ហៅថាលោកបានតាមកន្លែងណាទេក្រៅពីកញ្ញាលោកព្រមជាមិនទេបាទខ្ញុំលោកនោះមិនលើកលែងបាទជាតែបញ្ញាតាគូកំឡោះគូក្រុមនោះលើប្រអអីល្អជាទេពីព្រោះថាឃើញអង្គុយបត់ជើងអញ្ចឹងទៅតែលោកគ្នាពិការខ្វាត់អង្គុយល្អណាស់ដល់ការហើយចិត្តខ្វាត់ឬក៏ឡើងទៅតែអីទៅទៅវាអត់ដឹងអញ្ចឹងសូមអនុញ្ញាតទៅកាត់មើលបាទពីទំនៀមទម្លាប់ស្រុកទេខាងលោកខេត្តកែវភូមិជុំស្ដាមនេះតើវាប្រឌិតខាងណាមុខទុកខាងណាជាក្រោយទេណាលោកបាទដំណើរមកទៀតបាទបាទអ្នកប្រវត្តិនៅទីនេះប្រទេសនោះទេណាបាទហើយក៏កំឡុងបានលោកបាទចូលឡើងដើម្បីឲ្យលោកបានបានរកតាមជាកាយតាមជាទៅទេណាបាទបាទតែលោកបានរើលោកខាងខ្ញុំបាទមកពីថ្ងៃនេះបង្ហាញមុនយើងណាគួយគួយគួយលើកឡើងអត់មានជើងវាមិនទៅបាទសូមសូមត្រឡប់ក្រោកខោខ្លួនឲ្យលោកបានខាងស្រីលោកពិនិត្យកាយសម្បត្តិយឺតយឺតទៅណាលោកស្ទុកជើងគួយថាយើងខ្វាត់ទៀតបាទគាត់មើលមកជុំមកគាត់ដើម្បីលោកគុំគួយបាទហើយហោមកបាទនៅបានទៅប្រហែលប្រកូនទៅឆាយដាក់កាយតាមជាណាល្អមមួនតាមលើដល់ក្រោបប្រកបដោយរបស់មហាបាទនៅផ្សាយមកខាងបាទទៅបាទពេញចិត្តទេទៀតខាងកូនក្រុមពេញចិត្តទេទៀតប៉ុណ្ណឹងបាទដំបូងបាទចិត្តសូមឲ្យកូនស្រីបានលោកបាទក្រោបធរដើម្បីបង្ហាញខាងត្រឡប់មួយបាទហ្នឹងព្រឹកចិត្តវិញណាយឺតៗទៅណាកុំឲ្យថាយើងជួយនឹងស្ទុកជើងឯងទៅនាំបាទគេនេះណោទៀតបាទវិញមកជុំមកអូនឲ្យគេមើលរៀងមើលបាទទីកេះក្រងគាត់ណាទៅណាបាទបើសិនតែគាត់មិនប្រយ័ត្នទេ5គាត់អីមើលអូទួពុកដៃគាត់តោទេនឹងណាមួយណាមួយបាទអាចណាស់ដល់លោកវិបាលលោកពេញចិត្តណាស់ខ្ញុំវិបាលចូលខាងគាត់ក៏ឡោះខ្ញុំជួយខ្ញុំជួយវាទៅថាបាទអាណានិងអ្នកឃើញថាកាយសម្បទាក៏បានប្រលឹករួចរាល់ហើយទៅតាមទំនៀមទម្លាប់នោះត្រូវបានយករកសាច់ញាតិជូនលោកបាទៅសាច់ញាតិជាប់រវល់សាបោតាមរកតាមក្រោយទៀតណាចាំចុះទៅរកដល់តុកម្ងអញ្ចឹងឃើញថាឥឡូវនេះលោកបាបានប្រលឹកកាយសម្បទាក៏បានរួចរាល់ហើយyou
តាក្រោកបាទហើយយើងដាក់សំភារហើយណាអឺសុខរួចដែរ